Scooby-Doo, pop, pop, pop. Get on it.
Call me a spaceman. I'm the D, I'm the D, E, V, I, L.
្មេងចាស់ទាំងអស់ទាំងប្រុសស្រីខាងជុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលេងទៅវត្តវាកុំនៅសំងំតែក្នុងផ្ទះឬដើរលេងផ្ទះផ្ដាច់គឺហាបន្ទាមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលោឡាពាសពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅកន្តើយខំរីករាយតោះទៅបន់រកបាក់ជាមួយគេកុំនៅទំនេរអត់បានការម៉ែអើរកនៅប្រមពូកូនដល់សូនជីវិតនៅបាត់សង្ខារ